ចាសំណប់ចិត្តអើយចាចេញចិត្តហើយជីងណាចាជីងជីងប៉ងប៉ងណាជីងប៉ងព្រើមួយដងមួយព្រើចាតរតែពុកដៃចាតរតែសឹកដៃចាព្រើមួយដងមួយហ្មងខ្លះសាច់ច្រឡាខ្លះត្រីខ្លះសាច់គោខ្លះអាហារចាគឺជីងប៉ងដែលយំព្រើនៅតាមផ្សារធន់នឹងកម្ដៅធន់មិនខ្យល់ភ្លៀងអីបងបងបងត្រូវការជីផងចាអាចទៅមកបានចាកំពុងតែរៀបចំទឹកជូរទៅមួយនៅតាមបណ្ដាខេត្តចាតាមបណ្ដាខេត្តអញ្ចឹងបងបងតែចាប់បានត្រូវការលុបបន្តចាចំណេញច្រើនចាអាចទៅមកបានណាបងបងអាចបន្ថែមអាជីវកម្មលក់ជីងនេះទៅលើមុខរបរបងបន្ថែមដូចថាបងលក់ទៅទេលក់ចាប់ពូឯចាដូចគ្រូសំណងលក់អីអីផ្សេងគ្រឿងជ័រអីណាចាទៅក៏លក់ចំណេញផ្សេងផ្សេងអាចបន្ថែមចំនួនជីងនេះបន្ថែមមកមុខទៀតបងព្រោះជីងនេះគឺត្រូវការចាប់មកតាមគ្រប់គ្នាគឺត្រូវការប្រើតែម្ដងយកថ្លឹងទម្ងន់ចាថ្លឹងទម្ងន់អាហារសាច់ផ្លែយើងហ្នឹងណាអញ្ចឹងបងបងយកទៅគឺអត់ធួសេរីអត់ធួម៉ូតអត់ធួដលេទេចាកុំខ្លាចធួដលេដូចមកໄសដូចរបស់ហូបអីអត់ទេអញ្ចឹងគឺបងទុកយូរក៏អត់បញ្ហាដែរបងណាចាអញ្ចឹងមកបងដែរចាប់ត្រង់ចាបងចំនួនទៅជីកអាចទៅបានណាមានតម្លៃដុំជូនធានាតម្លៃគូថ្លៃចាមានចំនួនត្រីគុណភាពល្អចាអរគុណច្រើនបាយបាយ